ស្តីអ្នកទាំងអស់គ្នាខ្ញុំឈ្មោះច័ន្ទសុខួចអ្នកផ្ទះឬក៏មិត្តភ័ក្តិសិស្សស្នាមរបស់ខ្ញុំគេហៅខ្ញុំស៊ីណយហើយរាល់ថ្ងៃនេះគឺជានិស្សិតក៏ដូចជាជាសិល្បករហើយនៅពេលតនេះខ្ញុំចូលចិត្តគេងហើយធ្វើអីដែលថ្មីថ្មីក៏ដូចជាស្វែងរកអីដែលថ្មីថ្មីឲ្យខ្លួនឯង challenge បន្ទាប់ទៀតក្នុងចិត្តខ្ញុំរាល់ថ្ងៃហ្នឹងគឺចង់រៀនឧបករណ៍ដូចជា piano ហ្គីតាហើយនឹងអាហ្នឹងគេហៅគេ violon ឯងបងក៏ violin ខ្ញុំមិនដឹងហើយខ្ញុំចង់រៀនឧបករណ៍ឬក៏រៀនអំពីខាង music ហ្នឹងឲ្យបានច្រើនតែគ្រាន់ថាគ្រាន់តែចង់ទេអត់តមានពេលបានទៅរៀនទេកាលពីក្មេងខ្ញុំចិត្តខ្ញុំសម័យចង់ធ្វើជាអ្នកសម្ដែងដោយសារកាលពីក្មេងខ្ញុំចូលចិត្តមើលរឿង Hollywood ក៏ដូចជា Bollywood មែនតើតែពេលមើលបងស្រីគាត់ចាប់ផ្ដើមច្រៀងក៏ឃើញថាខ្លួនឯងចូលចិត្តច្រៀងដូចគ្នាអញ្ចឹងក៏ចូលចិត្តច្រៀងលេងមួយប៉ាមួយអីហ្នឹងហើយប៉ាគាត់គាត់អឺគាត់មិនមែនជាអ្នកសិល្បៈទេប៉ុន្តែគាត់ស្រឡាញ់ខាងសិល្បៈដូចគ្នាគាត់ឃើញខ្ញុំច្រៀងគាត់ចេះតែប្រាប់ច្រៀងបទពីដើមទៅច្រៀងបទនេះទៅសលេងនឹង improve ទៅមុខរហូតហើយជាពិសេសគឺគាត់ suggest ឲ្យបទពីដើមមែនតើដូចបទលោកយាយរស់ស្រីសុធាលោកយាយប៉ែនរនហើយនឹងបទអ្នកមីងហុំស៊ីវនអ្នកមីងកាពេចិន្តាអ្នកមីងទូចនិចនិយាយទៅសិល្បករស្រីៗជើងចាស់បទគាត់ពីដើមកលួចកលួចច្រើនតែចិត្តឲ្យហាត់ច្រៀងដើម្បីឲ្យប្រវឹកសលេងខ្លួនឯងឲ្យរៀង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 ថារៀងល្អជាងកុំស្រាលពេកអីចឹងណាដល់ពេលធំឡើងចាប់ទាំងច្រៀងផងទាំងថតផងទាំងអ្នក promote ទៀតអញ្ចឹងច្រើនមែនតើអ្នកដែល inspire ខ្ញុំជាងគេនៅក្នុងវិស័យសិល្បៈហ្នឹងគឺខ្ញុំគាត់ថាដំបូងគេហ្នឹងគឺខ្លួនឯងព្រោះវាកើតចេញពីចិត្តរបស់ខ្ញុំផ្ទាល់ព្រោះខ្ញុំស្រឡាញ់ខាងហ្នឹងតាំងពីក្មេងមកអីហើយបើនិយាយពីតារាចម្រៀងវិញភាគច្រើនគឺខ្ញុំ inspire ពីខាង western ច្រើនជាងមកដូចតារាAriana Grande, Rihanna ហើយថ្មីថ្មីហ្នឹងOlivia Rodrigo ហើយនិង SZA ហ្នឹងអ្នក inspire ខ្ញុំជាងគេបើសិនជានៅក្នុងប្រទេសយើងហ្មងអ្នកដែលខ្ញុំស្រឡាញ់ហើយlike ចូលចិត្តគាត់ហ្មងគឺបងអស់សុងកញ្ញាហើយនិងបងមាសសុកសុភាគាត់ក៏ inspire ខ្ញុំច្រើនដែរពីបទចម្រៀងរបស់គាត់ចំពោះផលវិបាកឬក៏ឧបសគ្គនៃខ្លួនជានិស្សិតហើយក៏ដូចជាសិល្បករផងហ្នឹងខ្ញុំគិតថាវាមានច្រើនទីមួយគឺការវិភាគបែងចែកអត់ទាន់ដាច់ទេបងជួនកាលយើងខាងសាលាគេមានការវិភាគឲ្យយើងរៀនហើយឯងប៉ុន្តែការងារអត់ដែលមានការវិភាគឯងការងារគឺតែចូលគឺចូលហើយអញ្ចឹងនៅលើយើងខ្លួនឯងយើងចង់ទទួលឬក៏អត់ហើយបើសិនជាទទួលហ្នឹងវាតែងតែប៉ះពាល់នៅការរៀនហើយប៉ុន្តែខ្ញុំព្យាយាមfix អាទាំងអស់ហ្នឹងឲ្យបានបើទោះបីជាពេលខ្លះចាប់អត់បានក៏ដោយរៀនពេលខ្លះចាប់អត់សូវអត់តន់គេបងតាំងពីរៀននៅវិទ្យាល័យមកម៉េះតែធ្វើមិនចិត្តស្រឡាញ់អត់ចង់បោះបង់ទាំងពីរព្រោះខ្ញុំចង់ទាំងចូលនៅក្នុងសិល្បៈផងចង់ឲ្យរៀនចប់ផងព្រោះចង់យកសញ្ញាបត្រជូនទៅដល់គ្រួសារជាពិសេសគឺប៉ាបើនិយាយពីការប្រឡងខ្ញុំគិតថាបងប្អូនទាំងអស់គ្នាស្គាល់ខ្ញុំប្រឡងត្រឹមតែអាយុ12ទេប៉ុន្តែខ្ញុំធ្លាប់ប្រឡងមុនអាយុនឹងទៀតតាំងពីនៅក្មេងយកហ្មងប្រហែលអាយុ7 8ឆ្នាំពេលហ្នឹងអត់ដឹងអីដឹងតែស្រឡាញ់គឺទៅហើយមានឲ្យតែកម្មវិធីណាប្រឡងគឺទៅឲ្យតែជំនាញគឺទៅហើយហើយទៅដល់ធ្លាក់មកវិញយំឡាំប៉ាប្រាប់ប៉ាកាន់កដោមកកត្រកហ្នឹងប្រាប់ប៉ាអើយធ្លាក់អីធ្លាក់អីប៉ាចេះឆ្ងល់ធ្លាក់អីគេកូនប្រឡងធ្លាក់មែនមកប្រាប់ថាអើទៅប្រឡងជំនាញធ្លាក់អប៉ាក៏ឃើញថាអបើស្រឡាញ់ហើយអញ្ចឹងលើកក្រោយធ្វើអីប្រាប់គាត់ទៅកុំដូចទៅតែឯងទេព្រោះក្មេងខ្លាំងអាអញ្ចឹងក៏ពេលមានកម្មវិធីមួយហ្នឹងក៏ប្រាប់ប៉ាមកថាចង់ចូលតែបងស្រីដល់ចូលហើយពេលហ្នឹងគឺលួចទៅប្រឡងមួយពីរអ្នកប៉ាទៀតគឺជួយទៅធ្វើអីលាក់លាក់គ្រួសារហ្មងបើនិយាយពីការប្រឡងគឺជូរចត់មែនតើពីអ្នកប៉ាព្រោះទីមួយខ្ញុំនៅក្មេងហើយបើសិននិយាយពីកម្រិតសិក្សាពេលហ្នឹងគឺទុំតាបឋមអីនៅឡើយទេហើយយើងរៀនផងបឋមអត់មានពេលណាត្រូវឈប់បានទេហើយយើងត្រូវការចំណេះដឹងតាំងទូតែពេលហ្នឹងគឺអស់ហើយគឺលើកដៃសាពះសុំលោកនាយកផងអ្នកគ្រូផងគឺសុំទៅសិនឯអ្នកគ្រូចាំការងារអីចាំខ្ញុំសុំជួយដាក់ច្បាប់ឲ្យខ្ញុំផងអីទៅហើយមួយប៉ាទាំងឈឺទាំងជាពីអ្នកប៉ាកូនហ្នឹងគឺចេះទៅហើយបាយហូបអត់សូវទៀងហើយបើនិយាយពីប្រវត្តិជូរចត់ពេលហ្នឹងគឺមានតែណិតប៉ាព្រោះគាត់ ខំទាំងឈឺទាំងជាពេលខ្លះគាត់អត់បានសម្រាកបើនិយាយពីខ្ញុំខ្ញុំអាចទ្រាំបាននឹងអត់គេងអត់អីហ្នឹងតែបើប៉ាគាត់ចាស់ហើយដល់ពេលគាត់សុកចិត្តទៅទាំងអត់ងួយដើម្បីជូនយើងមើលយើងខ្លាចយើងនៅតែឯងនៅតែអីចឹងណាហើយអត់មានអីច្រើនទេគឺក្នុងវីដេអូហ្នឹងគឺចង់អរគុណអូនិយាយចង់ឲ្យខ្ញុំអរគុណប៉ាអរគុណប៉ាមែនតើដែរនៅមួយកូនតាំងទូចតិចតិចកូនធំជាងហ្នឹងទៀតតិចតិចកូនឈឹងឆេជាងហ្នឹងតិចទៀតហើយសំខាន់យកបានដែរ ផាត់បកាយាចិត្តចង់ឲ្យបងថ្នូរភាសាស្នេហ៍ដូចកាយវិការអូនគៀងដូចគេចោលលោកជាត្រូវអាគមបងឲ្យបងប៉ិនសំណុំចិត្តចយអកបេះដូងទាំងអូនមិនតបានត្រៀមចិត្ត ទោះពេលនេះបងនៅឆ្ងាយកាយតែចិត្តមិនចោលអូនស្នេហ៍ពួកយើងអូសាយអូនឲ្យបង smile for no reason បងអត់ ហើយក៏ចង់អរគុណទៅដល់ម៉ាក់អរគុណដែលខកតាំងផឹកធ្វើបាយធ្វើម្ហូបជាពិសេសគឺអឺចេញលុយឲ្យកូនទិញកៅអៅហើយនឹងរៀបចំឲ្យខ្ញុំក៏ដូចជាអរគុណទៅដល់បងស្រីច្បងជាងគេខ្ញុំមួយគាត់ដូចឆ្មាកដយើងមកឆ្លោះគ្នាឯងប៉ុន្តែអត់ដែលចង់ឃើញគ្នាអាក្រក់មកទេបើទោះបីជាដំបូងគាត់អត់សូវ support ក៏ដោយប៉ុន្តែឆាប់តាំងពីខ្ញុំប្រឡូកចូលមកគឺគាត់អ្នកជុំឆេងពីក្រោយខ្នងខ្ញុំហ្នឹងគឺច្រើនបំផុតហើយអរគុណអរគុណទៅគ្រួសារខ្ញុំទាំងអស់គ្នា moment ដែលខ្ញុំដក់ជាប់ជាងគេដំបូងហ្នឹងគឺទីមួយហ្នឹងគឺពេលដែលចាប់បានពេលដែលចាប់ផ្ដើមប្រឡងហើយចាប់ផ្ដើមគេចាក់ផ្សាយហ្នឹងសឹងតែថាដំបូងក្មេងធម្មតាគ្រាន់តែគេចាក់ផ្សាយប៉បមានគេស្គាល់ហើយទៅណាចឹងគេសុំថតអាហ្នឹង moment ដំបូងដែលខ្ញុំចាំជាងគេហើយ moment ទី2ហ្នឹងគឺពេលដែលចប់ពីប្រឡងហ្នឹងគឺឡើងច្រៀងមកបានលុយរកលុយកាន់ស្លឹកលុយលើកដំបូងបានបានលុយហ្នឹងមកអត់មានអីអីគឺយកឲ្យម៉ាក់ហើយយកឲ្យប៉ាហ្នឹងហ្មងព្រោះអីខ្ញុំធ្លាប់ប្រាប់គាត់ហើយថាពេលប្រឡងខ្ញុំខ្ចីលុយសិនតែពេលខ្ញុំប្រឡងចប់គឺខ្ញុំសងវិញទាំងអស់1គុណជា2ជា3អីគឺខ្ញុំសងទាំងអស់ព្រោះខ្ញុំនៅពីក្មេងខ្ញុំអត់ចេះចាយលុយហ្មងគឺយកឲ្យគាត់ទាំងអស់ហ្នឹងឯងអាហ្នឹង moment ដែលខ្ញុំចាំជាងគេហើយអឺ moment ដែលបំភ្លេចមិនបានហ្នឹងគឺពេលហ្នឹងមានដូច fan page ក៏ដូចជា fandom ដែលគាត់បង្កើតឲ្យគាត់សង្ហាគាត់ណាត់ថ្ងៃគ្នាដើម្បីទៅមើលយើងប្រឡងទៅជួយ support ពីខតហើយទិញរបស់របរអីយើងចឹងអាហ្នឹង moment ដែលខ្ញុំបំភ្លេចមិនបានហ្មងអឺតាំងពីប្រឡងរហូតដល់ឥឡូវវាមានរយៈពេល7 8ឆ្នាំហើយហើយខ្ញុំចាញ់បានជំនាញ release បានបទតោខ្លួនឯងមាន3បទហើយបទ featuring មាន2 3បទដែរអឺមកដល់ឥឡូវ artist ដែលខ្ញុំបាន collab មានតែ2នាក់ឯងបងបង Mid Sobat ហើយនិងបង Nick It តែបើសួរថាចង់ collab មួយតារាផ្សេងៗអត់ចង់ហើយចង់ធំបំផុតហ្នឹងគឺ international artist ហ្មងខ្ញុំអត់ខ្វល់ថាតារាស្រុកណាឯងតែខ្ញុំចង់ collab មួយតារាស្រុកក្រៅហ្នឹងហើយបងចំពោះចម្រៀងដែលខ្ញុំគិតថាមានគេស្គាល់ក៏ដូចជាទាំងខ្ញុំក៏ដែរខ្ញុំស្រឡាញ់ដូចគ្នាបទចប់ចោះពេលប្រឡងចប់បានប្រហែល2ឆ្នាំខ្ញុំចេញចម្រៀងហ្នឹងហើយពេលហ្នឹងខ្ញុំចំពោះខ្ញុំគាត់ថាទទួលបានសន្ទុះគ្រប់គ្រងមែនតើព្រោះមួយខែជាងខ្ញុំរកបាន1 M 1លាន view ខ្ញុំគាត់ថាវាប៊ុំប៊ុំ ហើយចំពោះបទទី2គឺបទ featuring ជាមួយនឹងបង Mid Soibat បទសុំពេកកិច្ចសាជាថ្មីហើយបទទី3ជាបទដែលខ្ញុំ cover ពីប្រទេសគេទេបទផ្អែកប៉ុន្តែ version ខ្មែរដែលបង Nick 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 It ហើយ អត់មានអីច្រើនទេគឺមានតែអរគុណទៅដល់បងប្អូនទាំងអស់គ្នាដែលគ្រប់ត្របើទោះបីជាបទហ្នឹងមិនមែនជាបទខ្ញុំឬក៏បទធម្មតាជា cover ក៏ដោយប៉ុន្តែឲ្យតែពេលខ្ញុំណាមួយខ្ញុំចង់លើកកម្ពស់តម្លៃស្ត្រីក្នុងនាមជាស្ត្រីខ្ញុំគិតថាក៏អាចធ្វើការងារផ្សេងផ្សេងៗដូចបងបងបុរសបានដែរហើយខ្ញុំចង់លុបបំបាត់ការមិនឲ្យតម្លៃឬក៏ការមាក់ងាយពីសង្គមខាងក្រៅដែលតែងតែមើលមកស្ត្រីថាអូម្នាក់ហ្នឹងចូលសិល្បៈតតែអញ្ចឹងហើយបាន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 ល្បីតអញ្ចេះហើយបានបានបានគេឲ្យថត No ខ្ញុំចង់ចង់បង្ហាញឲ្យឃើញហ្មងថាពួកខ្ញុំមានសមត្ថភាពមានទេពកោសល្យហើយពួកខ្ញុំយកយកទេពកោសល្យក៏ដូចជាសមត្ថភាពរបស់ខ្ញុំហ្នឹងទៅលក់បានបានលុយមកចូលកប៉ៅខ្លួនឯងហើយក៏បានឈរឈ្មោះឬក៏ឈរជើងនៅក្នុងសង្គមសិល្បៈហ្នឹងពេលដែលខ្ញុំសុកសុកស្ងាត់ហ្នឹងមិនមែនស្ងាត់ទៅដោយសារមកពីអីទេបងមូលហេតុហ្នឹងគឺខ្ញុំ focus ទៅលើរៀនហើយទីមួយគឺចង់ឲ្យពេលវេលាខ្លួនឯងបន្តិចព្រោះតាំងពីប្រឡងរហូតដល់ពេលដែលខ្ញុំសម្រាប់ពេលដែលខ្ញុំឈប់ហ្នឹងគឺមួយវឹកហ្នឹងគឺខ្ញុំអត់មានពេលសម្រាប់ឲ្យខ្លួនឯងសោះហ្មងគឺគាត់តែពីធ្វើការរៀនធ្វើការរៀនអញ្ចឹងក៏ដក clear ដើម្បីរៀនយកពេលមករៀនសិនទៅហើយនៅសល់ទុកពេលអើដើរលេងតិចតិចឲ្យខ្លួនឯងរៀនអារម្មណ៍សប្បាយបន្តិចអញ្ចឹងលើកហ្នឹងខ្ញុំត្រឡប់មកវិញខ្ញុំធានាឲ្យហ្មងថាខ្ញុំមានអីដែលថ្មីថ្មីចែកជូនទៅដល់បងប្អូនទស្សនាព្រោះគម្រោងដែល comeback លើកហ្នឹងមិនមែនទុំតែនឹកឃើញទេមិន comeback ហ្មងហ៎បង plan យូរហើយតាំងពីពេលសម្រាប់ហ្នឹងមកតាំងពីពេលស្ងាត់ហ្នឹងមកហ្មងគឺ plan ថាអូគួរធ្វើមិនធ្វើមិនពេលដែលមកវិញចង់ឲ្យបងប្អូនមានអារសជាតិថ្មីដែលជាខ្ញុំណាជាខ្ញុំហ្មងខ្ញុំគិតថាឲ្យបងប្អូនទាំងអស់នេះឃើញ color ពិតនៃខ្ញុំហ្មងអញ្ចឹងកុំភ្លេចចាំមើលទាំងអស់គ្នា ការដែលរួមពួកយើងអ្នកដាំទុំវាដូចជាការចងចាំអូនអ្នកស្រោចបងជាអ្នកដាំ